អញ្ញាធិអគិសនីកម្ពុជាអំពាវនាវដល់អ្នកប្រើប្រាស់អគិសនីទាំងអស់ដែលបានដំឡើងនិងប្រើប្រាស់ប្រព័ន្ធថាមពលពន្លឺព្រះអាទិត្យលើដំបូលដោយពុំមានការអនុញ្ញាតសូមដាក់ពាក្យស្វ័យប្រកាសខ្ញុំមិនបានដឹងអំពីសិទ្ធិប្រើប្រាស់របស់ប្រជាជនលើការប្រើប្រាស់លើការប្រើប្រាស់អគិសនីនៅកម្ពុជាទាំងអស់នោះទេតែវាជាចំណុចដែលខ្ញុំយកមកអធិប្បាយជូនប្រិយមិត្តបានត្រង់អញ្ចឹងទេត្រង់ថានៅប្រទេសនីមួយនីមួយគេតែងតែមានច្បាប់ទម្លាប់និងវិន័យចំពោះការប្រើបន្ទះសូឡាទទួលកម្មរស្មីព្រះអាទិត្យនៅលើដំបូលជាទ្រង់ទ្រាយមធ្យមជាទ្រង់ទ្រាយមធ្យមនិងជាទ្រង់ទ្រាយឯកជនសម្រាប់បម្រើសេចក្តីត្រូវការអគិសនីតាមផ្ទះតាមទីពាណិជ្ជកម្មនិងតាមអគារឧស្សាហកម្មជាដើមតើហេតុអ្វីបានជារដ្ឋការហេតុដូចម្តេចបានជារដ្ឋកោអគិសនីតម្រូវឲ្យមានរបៀបរបបបែបហ្នឹងគឺសូមបញ្ជាក់ថាអគិសនីនៅក្នុងប្រទេសនីមួយនីមួយវាចែកចាយដោយអង្គការអគិសនីរដ្ឋឬក៏ចែកចាយដោយអង្គការអគិសនីឯកជនវាមានបទវិន័យវាស្តៀងស្តៀងគ្នាលើបន្ទះសូឡាដាក់លើដំបូលផ្ទះហ្នឹងហេតុដែលត្រូវមានបទវិន័យស្តៀងស្តៀងគ្នាហ្នឹងគឺរដ្ឋឬក៏ក្រុមហ៊ុនអគិសនីគាត់រក្សាទីផ្សារគាត់អញ្ញាធរអគិសនីកម្ពុជាត្រូវការថែរក្សាទីផ្សារចែកចាយអគិសនីរបស់ខ្លួនបន្ទះសូឡានៅលើដំបូលវាជាចំណែកមួយនៃធម៌ពលបៃតងក៏ប៉ុន្តែវាជាហានិភ័យចំពោះទីផ្សារអគិសនីនៅតាមប្រទេសកម្ពុជាក៏មិនខុសគ្នាដែរគឺនៅពេលដែលប្រជាជនប្រើប្រាស់បន្ទះសូឡាខ្នាតមធ្យមឡើងលើវានឹងកាត់បន្ថយការប្រើប្រាស់អគិសនីដែលចែកចាយដោយអង្គការរដ្ឋដែលវានឹងក្លាយទៅជាការបាត់បង់ទីផ្សារអគិសនីរបស់រដ្ឋដូច្នេះអញ្ញាធរអគិសនីកម្ពុជាឬរដ្ឋកោអគិសនីកម្ពុជាត្រូវការបែបហ្នឹងគឺត្រូវការឲ្យចោះឈ្មោះហើយត្រូវមានលក្ខខណ្ឌត្រូវមានការកំណត់បែបបទពីព្រោះរដ្ឋកោអគិសនីឬអញ្ញាធរអគិសនីកម្ពុជាត្រូវការការពារទីផ្សារខ្លួនហ្នឹងមួយទៀតថ្មីត្បិតតែបន្ទះសូឡាផលិតអគិសនីវាជាធម្មពលបៃតងវាជួយឲ្យអ្នកប្រើប្រាស់ចំណាយតិចវាជួយឲ្យចាយចាយទៅដល់អេកូបរិស្ថានអីជាដើមតែត្រូវថ្លឹងថ្លែងនិងសេដ្ឋកិច្ចរដ្ឋនៅកម្ពុជាចាយចាយអគិសនីឲ្យត្រូវការពារទីផ្សារខ្លួន
នឹងមួយមួយទៀតរដ្ឋដែលជាអាជ្ញាធរអគិសនីឬក៏រដ្ឋកោអគិសនីត្រូវការពារប្រព័ន្ធខ្លួនត្រូវការពារប្រព័ន្ធខ្លួនប្រព័ន្ធយ៉ាងម៉េចឧទាហរណ៍ទៅគេតភ្លើងចូលក្នុងផ្ទះណាគឺគេត្រូវរៀបចំច្បាប់ដើម្បីការពារកុំឲ្យប្រព័ន្ធកុងទ័រភ្លើងឬក៏ប្រព័ន្ធចាយចាយភ្លើងតែតចូលក្នុងគេហដ្ឋានឬសំណង់នោះត្រូវបានធ្វើជាមួយនឹងថាមពលបន្ទះសូឡាប្រសិនបើមានការធ្វើខុសច្បាប់ឬធ្វើដោយមិនឲ្យដឹងវាអាចក្លាយទៅជាឧបករណ៍ពេញនិយមតែឧបករណ៍ពេញនិយមនោះវានឹងធ្វើឲ្យចាយចាយឧបករណ៍ពេញនិយមនៅលើការប្រើប្រាស់អគិសនីដែលនឹងកាត់បន្ថយចំនួនលក់អគិសនីរបស់រដ្ឋកោឬអាជ្ញាធរអគិសនីកម្ពុជានៅប្រទេសណាក៏ដោយក៏តែងតែមានបទវិន័យស្តៀងស្តៀងគ្នាដើម្បីការពារដៃម្ខាងគេប្រម៉ូតធម្មពលបៃតងគេនិយាយអំពីការសន្សំលុយកាក់មិនចំណាយច្រើនលើធម្មពលអគិសនីប៉ុន្តែគេត្រូវការលក់អគិសនីក្នុងតម្លៃថ្លៃអញ្ចឹងហើយបានជាមានតម្រូវការដោយអង្គការអគិសនីកម្ពុជាហ្នឹងណាឲ្យមានការចោះឈ្មោះណាឲ្យមានការចោះឈ្មោះខ្ញុំមិនដឹងថាប្រព័ន្ធបំពាក់អគិសនីនៅកម្ពុជាហ្នឹងវាទំនើបឬក៏វាបច្ចេកទេសប៉ុណ្ណាខ្ញុំអត់ដឹងទេតែអ្វីដែលដឹងគឺតម្លៃអគិសនី1គីឡូវ៉ាត់ម៉ោងវាថ្លៃដល់វាថ្លៃអាហ្នឹងមិនបានថ្លៃពីព្រោះរដ្ឋកោឬអាជ្ញាធរអគិសនីត្រូវការរកចំណេញដែលចំណេញនោះក៏ចែកចាយមួយចំណែកទៅដល់វិនិយោគលើប្រលើការផលិតអគិសនីនៅកម្ពុជាមានជាអាចទំនប់វារីអគិសនីជាដើមក៏ដូចជារដ្ឋកោឬអាជ្ញាធរអគិសនីត្រូវការយកចំណេញខ្លះដើម្បីផ្គត់ផ្គង់សេចក្តីត្រូវការលើចំណាយនានារបស់ខ្លួនក៏ដូចជាផ្ដល់ឲ្យទៅហັບប្រាក់រដ្ឋដូច្នេះហើយនយោបាយដែលតម្រូវឲ្យមានការចោះឈ្មោះតម្រូវឲ្យមានការដឹងឮលើវិស័យការប្រើប្រទេសសូឡាក៏ត្រូវតែមានណាហើយលោកអ្នកត្រូវជ្រាបថាទោះបីនៅប្រទេសកម្ពុជាមានការអនុញ្ញាតឲ្យប្រើប្រទេសសូឡាក៏មានពិតប៉ុន្តែឲ្យប្រើតូចតូចបើសិនណាជាមានអាគារពាណិជ្ជកម្មឧស្សាហកម្មឬក៏ផ្ទះសំបែងណាមួយដែលដំឡើងបន្ទះសូឡាទ្រង់ទ្រាយមធ្យមហើយធំនោះក៏រដ្ឋនិងអន្តរាគមន៍មិនខានទេពីព្រោះរដ្ឋត្រូវការពារទីផ្សារអគិសនីរបស់ខ្លួនអ្នកវាប្រទៀងប្រទុំនេះអញ្ចឹងតែបងប្អូនបន្ទាប់មកទៀតរដ្ឋក៏អន្តរាគមន៍លើការកសាងឯកជនភាវូបនីយកម្មអគិសនីការដែលប្រជាជនចេះតែងាកទៅពឹងលើអគិសនីឯកជនប្រទេសសូឡាកម្លាំងខ្លួនឯងហ្នឹងវាខាតរដ្ឋអានោះវាអញ្ចឹងណាបងប្អូនវាខាតរដ្ឋអញ្ចឹងនៅសហរដ្ឋអាមេរិកច្បាប់មិនអោយតម្លើងប្រទេសសូឡាលើដំបូលប្រើប្រាស់ដោយគ្មានការតភ្ជាប់ជាមួយនឹងប្រព័ន្ធអគិសនីចែកចាយរបស់ក្រុមហ៊ុនទេមានន័យថាបើខ្ញុំតម្លើងសូឡា panelsនៅលើដំបូលផ្ទះវាត្រូវតែភ្ជាប់ជាមួយកុងទ័រភ្លើងខ្ញុំវាត្រូវភ្ជាប់ជាមួយ
បើខ្ញុំតម្លើងសូឡានៅលើផ្ទះខ្ញុំហើយខ្ញុំបង្កើតជាប្រព័ន្ធថាមពលឯករាជ្យมันភ្ជាប់ជាមួយនឹងកុងទ័រភ្លើងចែកចាយពីក្រុមហ៊ុនទេគេអត់ធ្វើទេខុសច្បាប់ចុះហេតុម្ដេចបានត្រូវតជាប់ពីព្រោះគេនិយាយថាងាយស្រួលគេនិយាយថាអាបន្ទះសូឡាហ្នឹងវាផ្ដល់ថាមពលហើយវាធ្វើឲ្យភ្លើងចុះថោកវាចុះថោកពិតមែនប៉ុន្តែការចុះថោកនេះមានកម្រិតពីព្រោះបើចុះថោកអស់ទៅក្រុមហ៊ុនចែកចាយអគ្គិសនីមិនទួលបាស់ជើងអញ្ចឹងដើម្បីការពារទីផ្សារអគ្គិសនីក៏ដូចនៅប្រទេសកម្ពុជាដែលអាជ្ញាធរអគ្គិសនីកម្ពុជាត្រូវការពារទីផ្សារចែកចាយអគ្គិសនីរបស់ខ្លួនគ្រប់ឬមិនគ្រប់តម្លើងបច្ចេកទេសបានឬមិនបានវាជារឿងមួយទៀតប៉ុន្តែរឿងមិនឲ្យដាច់ខាតឧបមាថាមានការសាងសង់បរិយាមួយកន្លែងដែលប្រើសិតតែសូឡាហើយកើតសហគមន៍ផ្ទះសំបានរបៀបហ្នឹងច្រើនឡើងច្រើនឡើងរដ្ឋកោឬអាជ្ញាធរអគ្គិសនីនៃប្រទេសកម្ពុជាត្រូវអន្តរាគមន៍ហ្នឹងពីព្រោះវាខាតភ្លើងរត់លក់វាមិនដាច់លក់វាមិនដាច់វាខាតអ្នកវិនិយោគលើទំនប់វារីអគ្គិសនីអីជាដើមឡាក់ឡាក់វាខាតសពគ្រប់អញ្ចឹងរដ្ឋមិនអាចឲ្យអា solar panels installation ហ្នឹងបានធ្វើសញ្ញាទេអត់ទេដូច្នេះហើយត្រូវតែចុះឈ្មោះត្រូវតែចុះបញ្ជីហើយអាការចុះឈ្មោះចុះបញ្ជីនេះហើយនៅពេលដែលអគិសនីកម្ពុជាលើករឿងនេះមកនិយាយក៏យើងដឹងដែរថាប្រព័ន្ធពួយអាឡុកក៏នឹងកើតនៅការរាតត្បាតលើប្រជាជនថែមទៀតប្រព័ន្ធពួយអាឡុកនៅកម្ពុជាជួនកាលទៅអាជ្ញាធរអគិសនីគាត់มันអនុវត្តច្បាប់ទាំងស្រុងទេតែប្រព័ន្ធពួយអាលុកឯកសន្តានដតីនឹងមករំខានប្រជាជនអេធ្វើចេះខុសទៅចុះខុសដើម្បីគោះតកគោះបោកក្នុងគំនិតណាពួយអាលុករបស់ខ្លួនណាក្នុងគំនិតពួយអាលុករបស់ខ្លួនគ្រប់វិស័យទាំងអស់នៅកម្ពុជាឲ្យតែច្បាប់ចាញ់មកតម្រូវឲ្យធ្វើអីគឺប្រព័ន្ធពួយអាលុកហ្នឹងគាត់នឹងយកអាច្បាប់ហ្នឹងមកដាក់សម្ពាធលើប្រជាជនដើម្បីប្រព្រឹត្តនៅអំពើពួយអាលុករបស់គាត់នេះគឺជាបញ្ហាដែលរាជការមិនព្រមយកភ្នែកមើលទេណាមិនព្រមយកភ្នែកមើលទេមិនព្រមយកភ្នែកមើលទេអាកុកឆាយងោបើសិនជាបានលុយវិញពីខាន់ Edison ចឹងហ៎អានឹងផ្លែកហើយក៏ល្អ It is strange and also it is good ខ្ញុំមិនដឹងថា Edison ហ្នឹងខាន់ Edison company របស់អាមេរិកឬក៏ Edison នៅណាទេណាក្រុមហ៊ុនចែកចាយអគ្គិសនីនៅអាមេរិកពេលយើងតម្លើងសូឡា panel គឺច្បាប់តម្រូវការឲ្យយើងភ្ជាប់ solar panel ហ្នឹងជាមួយនឹងកុងទ័រភ្លើងហើយអាការប្រើប្រាស់ solar ហើយនឹងការប្រើប្រាស់អគ្គិសនីហ្នឹងវាឡើងវាចុះនៅក្នុងចលនាបច្ចេកវិទ្យាថាបើយើងប្រើ solar ហ្នឹងវាគ្រប់អ
អាភ្លើងចាយចាយពីក្រុមហ៊ុននោះទៀតឬក៏វាអត់សោះអីចឹងទៅណាក៏ប៉ុន្តែបើសិនតែជាយើងទទួលនៅពន្លឺសូឡាហើយផលិតអគ្គិសនីគ្រប់ណាហើយយើងប្រើតែប៉ុណ្្នឹងរបស់យើងអបមាថាកុងទ័រដែលយកភ្លើងពីក្រុមហ៊ុនមកនោះវាធ្លាក់ដល់សូន្យចំណាយ 100% គឺជាធម្មពលវាដូចជាគ្មានរឿងណាដូចជាគ្មានរឿងអ្វីដែលក្រុមហ៊ុនអគ្គិសនីគេត្រូវឲ្យលុយយើងទេអាហ្នឹងកប់ឆាយងោខ្ញុំនិយាយតាមការដែលខ្ញុំគិតឃើញណាពីព្រោះនៅពេលដែលយើងតម្លើងបន្ទះអគ្គិសនីនៅលើដំបូលហើយអាខ្សែទទួលធម្មពលហ្នឹងវាទៅភ្ជាប់ជាមួយកុងទ័រវាថ្លឹងគ្នាតែបើសូឡាហ្នឹងឡើងទៅអាអគ្គិសនីក្រុមហ៊ុននឹងធ្លាក់ចុះហើយបើសូឡាហ្នឹងវាធ្លាក់ចុះបន្តិចអាភ្លើងពីអគ្គិសនីហ្នឹងវាឡើងណាតែក្រុមហ៊ុនអគ្គិសនីมันបានទទួលសូឡាហ្នឹងក្រុមហ៊ុនអគ្គិសនីมันបានទទួលធម្មពលសូឡាហ្នឹងពីយើងទេគឺយើងនេះអ្នកប្រើអញ្ចឹងបើយើងប្រើ 100% អគ្គិសនីចែកចាយពីក្រុមហ៊ុនវាធ្លាក់ដល់សូន្យវាដូចជាគ្មានហេតុផលអីដែលក្រុមហ៊ុនត្រូវឲ្យលុយយើងទេណាពីព្រោះក្រុមហ៊ុនមានបានទេណាក្រុមហ៊ុនដែលចាយចាយអគ្គិសនីខាតតាហើយក៏ខ្ញុំមិនដឹងថាអ្នកដំឡើងអគ្គិសនីនៅលើដំបូលក្នុងសហរដ្ឋអាមេរិកណាដែលមិនបង់ថ្លៃភ្លើងតតែសោះណាអូខេអានឹងនៅអាមេរិកណាខ្ញុំអត់ដឹងថាកុកឆាយងោនៅណាទេណានៅអាមេរិកដូចជាគ្មានដូចជាមិនដែលតន់លឺសូឬក៏ខ្ញុំមិនថាគ្មាននេះខ្ញុំមិនតន់ដែលលឺសូថាមានផ្ទះណាមួយតម្លើងសូឡាលើដំបូលហើយបាទមានផ្ទះណាមួយដែលតម្លើងសូឡាលើដំបូលហើយអត់បង់ថ្លៃភ្លើងទេដូចជាមិនតន់លឺណាមិនតន់លឺថា solar panel provide enough ឬក៏ provide energy to the point that electricity customer does not pay a penny to electricity company អត់តន់ដោយអត់តន់លឺសូណាអានឹងខ្ញុំនិយាយអញ្ចឹងអូខេណាអានឹងអញ្ចឹងហើយបើនិយាយអំពីអីបងឲ្យគេមួយខែ227ទៅ solar company អីអានឹងខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងទេហើយខ្ញុំក៏មិនទាន់ដឹងថាមានគេហដ្ឋាននៅក្នុងសហរដ្ឋអាមេរិកណាដែលប្រកាសថាអឺតខ្សែភ្លើងពីក្រុមហ៊ុនអគ្គិសនីមកប៉ុន្តែអានឹងជាសង្គួរជា reserve ហើយខ្ញុំប្រើ solar ពីព្រោះខ្ញុំបានលឺសូព័ត៌មានដែលនិយាយថាបើសិនជាយើងមិនប្រើក្រុមអគ្គិសនីតតែសោះតែចាយចាយពីក្រុមហ៊ុនគឺក្រុមហ៊ុននោះនឹងផ្ដាច់អគ្គិសនីហើយនឹងឈានដល់ការដកកុងទ័រភ្លើងចេញហើយបើដកកុងទ័រភ្លើងចេញមិនងាយសុំដាក់កុងទ័រភ្លើងវិញទេមិនបានគេធ្វើឲ្យតាំងតែងរឿងហ្នឹងពីព្រោះគេក៏ត្រូវការរស់ស៊ីគេមិនមែនកាន់អធិឲ្យយើងនោមទេអូខេអូខេ Yeah but are you sure that you are paying nothing and you get the money from the electricity companyAre you sure that you don't pay for electricity? That means you are connecting to electricity company? I'm not sure that you get that. ខ្ញុំសុំទោសណាខ្ញុំនិយាយត្រង់ I'm not sure. ខ្ញុំអត់ដែលឮសូរណា No. អត់តកតងនឹង 227 $ មួយខែទេ
អានោះមិនដឹងគេបងយ៉ាងម៉េចអានេះខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំ not sure are you sure that you are connecting to electricity company and you get the money ហើយវាជាការពិតតែផ្ទះមួយឯងភ្ជាប់ទៅក្រុមហ៊ុនអគ្គិសនីចាយចាយហ្នឹងហើយបានលុយមកវិញ are you sure ណាអានោះខ្ញុំគាត់ថាឆ្ងល់ប៉ុណ្ណឹងទេអូខេគាត់ឆ្ងល់ប៉ុណ្ណឹងទេណាសុំទោសណាក្មួយពីព្រោះខ្ញុំអត់ទាន់បានលើសូព័ត៌មានណាមួយតែគេកំឡាំងបន្ទះសូឡាហើយគេបានលុយមកវិញទេណាអូខេអីក្មួយនិយាយថាយូយូសវិត Tesla car មកចង់និយាយពី Tesla solar panel ហើយ Tesla car អូនិយាយពីរឿងប្រើភ្លើងជាមួយ Tesla car ហ្នឹងខ្ញុំក៏ផ្ទាល់គំនិតbecause I never know that Tesla car has anything to do with providing electricity to the house but what I heard is that Tesla វាមានអា power panel វាមួយហើយតើពេលដែល install អា power panel ហ្នឹងត្រូវបង់ត្រូវភ្ជាប់ជាមួយនឹងភ្លើងអគ្គិសនីរបស់ក្រុមហ៊ុនគេចាយចាយឬទេណាណាអានោះអញ្ចឹងទេណាខ្ញុំមិនដឹងដល់ទេក្មួយ I'm not pushing you to answer all my question. I'm not, but I never heard of it. នៅអាមេរិកខ្ញុំអត់ដែរឮសូមថាទៅតសូឡាផេណែលហើយបានលុយមកវិញទេហើយខ្ញុំក៏មិនដែរឮសូមនៅឡើយថាទៅតអាប្រទេសសូឡានៅលើដំបូលផ្ទះហើយបង់ថ្លៃភ្លើងសូន្យ0 payment to the electricity company. ខ្ញុំអត់ទាន់ដែរឮនៅឡើយទេណាក្មួយពីព្រោះអញ្ចាBased on business thinking ពឹងទៅលើវិស័យរកស៊ីណាគឺគេមិនដែលមកភ្ជាប់ប្រព័ន្ធអគ្គិសនីឲ្យយើងឲ្យទុកឲ្យយើងបង់0ដុល្លាររាល់ខែទេណាសូម្បីតែរដ្ឋមួយមួយរដ្ឋាភិបាលនៅក្នុង district នៅក្នុង county នៅក្នុង townshipនៅក្នុង city ក៏គេត្រូវតែការពារក្រុមហ៊ុនអគ្គិសនីគេមិនឲ្យក្រុមហ៊ុនអគ្គិសនីនឹងដួលបាក់ជើងទេណាអូអូខេអត់អីទេគួយអត់អីទេអរគុណណាអរគុណណាកប់ឆាយងោអរគុណអរគុណគួយសុរដេតអ្នកតម្លើងបន្ទះសូឡានៅសហរដ្ឋអាមេរិកនឹងបានបងថ្លៃភ្លើងទៀតជាងមុនមានលក្ខខណ្ឌមួយគឺគេហថាននៅសហរដ្ឋអាមេរិកត្រូវតែភ្ជាប់ប្រព័ន្ធសូឡាជាមួយកុងទ័រភ្លើងណាប្រព័ន្ធសូឡាជាមួយកុងទ័រភ្លើងมันអាចផ្ដាច់ទេបើផ្ដាច់គេនឹងដកកុងទ័រហើយបើគេដកកុងទ័រភ្លើងពីផ្ទះណាមួយមិនងាយសុំដាក់វិញទេមិនងាយទេណាណា any house or building that disconnecting electricity network from the company of that particular area will have a hard time in reconnecting it អានោះអញ្ចឹងណាវាដូចនេះអញ្ចឹងត្រឡប់មកកម្ពុជាវិញអាជ្ញាធរអគ្គិសនីកម្ពុជាក៏កំពុងតែការពារទីផ្សារអគ្គិសនីរបស់ខ្លួនហើយក៏
អគិសនីហ្នឹងត្រូវតែរកលុយចំណេញបើវាខាតវានឹងខាតវិនិយោគិនតែគេបង់លុយផលិតវារីអគិសនីណាបាទអាហ្នឹងគេហៅថាវា on grid system វាមិនមែនជា off ទេបើយើងផ្ដាច់អានោះគេហុកស៊ីបាននេះគេដួលបាក់ជើងគេមិនឲ្យយើងអញ្ចឹងអាស័យតកិច្ចធម្មពលបៃតងអីអស់នេះគឺគេធ្វើសម្រាប់សាយតកិច្ចទេនៅសហរដ្ឋអាមេរិកខ្ញុំបាននិយាយពីរឿងធម្មពលខ្យល់ធម្មពលរស្មីព្រះអាទិត្យធម្មពលទឹកគឺធម្មពលអស់ហ្នឹងនៅតែជាចំណែកមួយនៃការចូលរួមតែប៉ុណ្្នឹងទេតែឲ្យទឹកឲ្យខ្យល់ឲ្យរស្មីព្រះអាទិត្យហ្នឹងคล้ายទៅជាអ្នកគ្រប់គ្រងធម្មពលអត់ទាន់បាននៅឡើយទេធម្មពលដែលឧបត្ថម្ភនៅក្នុងប្រទេសអាមេរិកក៏ដូចជាប្រទេសជឿនលឿនគឺធម្មពលនុយក្លេអ៊ែររោងចក្រធំធំអត់អាចពឹងទៅលើធម្មពលខ្យល់រស្មីព្រះអាទិត្យនោះបានទាំងស្រុងនៅឡើយទេបរុងចាក់ដែលប្រើធម្មពលអគិសនីវេរីអគិសនីតនៅចិត្តវេរីអគិសនីធម្មពលទៅកង្ហាខ្យល់តនៅចិត្តហ្នឹងធម្មពលសូឡាតលតែធ្វើចំការសូឡាបានអាចនឹងផ្ដល់ធម្មពលគ្រប់គ្រាន់ឲ្យរុងចាក់បើគ្រាន់តែបំពាក់បន្ទះសូឡានៅលើដំបូលវាអត់គ្រប់កម្លាំងយកមកប្រើទេអសភៈគង់ត្រឹមត្រូវហើយនៅសហរដ្ឋអាមេរិកនេះអ្នកដែលតម្លើងសូឡាលើដំបូលបាទអ្នកតម្លើងសូឡាលើដំបូលក្រោយមកមានបញ្ហាដោយក្រុមហ៊ុនធានារ៉ាប់រងផ្ទះគេឈប់លក់ policy ឲ្យគេឈប់លក់ policy ឲ្យហើយមានក្រុមហ៊ុនធានារ៉ាប់រងខ្លះគេតម្រូវការណាគេតម្រូវការឲ្យបង់ថែមលើ premium ដោយសារយើងមានsolar panel អានោះអញ្ចឹងករណីខ្លះដូចភាសាខ្មែរគេហៅថាយកពីក្អែកទៅចែកតាវ៉ៅនៅសក្កុងយកពីក្អែកទៅចែកតាវ៉ៅបាទតេស្រេងអានោះវាជានយោបាយធម្មពលវាត្រូវតែអញ្ចឹងហើយបាទអគិសនីកម្ពុជាពិតខាតដោយសារប្រជាជនប្រើសូឡាមែនអខ្ញុំអត់ដឹងទេពីកូនណាត់គ្រាន់តែខ្ញុំនិយាយតាមនៃចំនួនសេដ្ឋកិច្ចវាខាតខ្ញុំនិយាយតាមនៃចំនួនសេដ្ឋកិច្ចវាខាតណាបើសិនជាមានការតម្លើងបន្ទះសូឡាលើដំបូលផ្ទះច្រើនវាខាតក្រុមហ៊ុនអគិសនីអានឹងខ្ញុំដឹងតែប៉ុណ្្នឹងឯងពីកូនណាតែតើវាខាតនៅកម្ពុជាមែនឬមិនមែនអានឹងតាមតានទៅទៀត VJ 2372 at chia ខ្ញុំឮគេថាអូស្ត្រាលីអ្នកខ្លះគេដាក់សូឡានៅលើដំបូលផ្ទះហើយខែខ្លះវាធ្វើភ្លើងបានច្រើនហើយអត់បង់ថ្លៃភ្លើងទៅក្រុមហ៊ុនអគិសនីទេខែខ្លះចំណេញទៅបាន credit ថែមទៀតផងត្រង់នេះប្រហែលជាមានកម្មវិធីហ្នឹងវិជាប្រហែលជាមានកម្មវិធីបែបហ្នឹងគេហៅ credit ដើម្បីអីដើម្បីគេ promote solar energy
ហើយសួរថាយ៉ាងម៉េចបានជាក្រុមហ៊ុនអគ្គិសនីគេប្រម៉ូតអាហ្នឹងណាគេកំពុងតែគិតពីការកសាងម៉ូដែលមុខរបរមួយទៀត They are thinking of creating new business model ក្រុមហ៊ុនចែកចាយអគ្គិសនីក៏តែងតែពេចពិលរមិលមើលថាតើទីផ្សារធម្មពលត្រូវកែច្នៃយ៉ាងម៉េចអូខេ BJ អានោះអាចមានណាហើយក៏អាចមាននៅអាមេរិកដែរអារឿង credit ហ្នឹងតែបើឲ្យលុយមកវិញដូចជាអត់ទេគេមិនឲ្យលុយមកវិញទេណាគេអាចបង្កើតឲ្យមាន credit earning ដើម្បីគេឲ្យអា credit ហ្នឹងយកទៅទុកនឹងអាថ្លៃភ្លើងពេលយើងត្រូវបង់ហ្នឹងគេដកប្រហែលភាគរយអីចឹងទៅគេតាក់ចិត្តដិតអារម្មណ៍ហើយគេថ្លឹងមើលថាតើមុខរបររបស់គេហ្នឹងអាចបង្កើតម៉ូដែលថ្មីបានឬទេបើគេបង្កើតម៉ូដែលថ្មីបានអាហ្នឹងបន្តិចទៀតទៅអាក្រុមហ៊ុនហ្នឹងគេបំលែងមុខរបររបស់គេទៅកាន់ new business model អាហ្នឹងអញ្ចឹងណាវិជ័យបាទអាហ្នឹងអញ្ចឹងហើយ business model ហ្នឹងអាចជាស្អីអាចជា in the near future business model ហ្នឹងអាចនៅក្នុងអនាគតខ្លីខាងមុខអើក្រុមហ៊ុនអគ្គិសនីហ្នឹងក៏คล้ายទៅជាក្រុមហ៊ុនមួយដែលបំពាក់សូឡាឲ្យតែម្ដងណាហើយការបំពាក់សូឡាហ្នឹងក្រុមហ៊ុនអគ្គិសនីហ្នឹងក៏ងាកទៅរកគេហៅថា Solar Energy Insurance and Coverage គឺវាទៅដល់ចំណុចមួយឧទាហរណ៍ខ្ញុំក្រុមភ្លើងរដ្ឋកកកម្ពុជាបើទំនោរនៃការប្រើបន្ទះសូឡាលើដំបូលផ្ទះคล้ายទៅជាទង្វើពេញនិយមរដ្ឋកោអគ្គិសនីកម្ពុជាក៏បាត់អាជ្ញាក៏តាក់ទងរដ្ឋាភិបាលដោយធ្វើយ៉ាងម៉េចឲ្យរដ្ឋកោអគ្គិសនីកម្ពុជានឹងក្លាយទៅជា contractor ធំជាងគេនៅកម្ពុជាក្នុងការបំពាក់សូឡាដោយរដ្ឋនឹងប្រកាសថាសូឡាតែមានស្តង់ដារណាបន្ទាប់មកទៀតបើក្រុមហ៊ុនដតីតម្លើងសូឡាលើដំបូលផ្ទះអាចជាការខុសច្បាប់ពីព្រោះវាអាចខូចដំបូលវាអាចគ្រោះថ្នាក់អីជាដើមឡាក់ឡាក់ហើយបន្តមកទៀតណារដ្ឋអាចមាននយោបាយធ្វើឲ្យបន្ទះសូឡាកើតប៉ុន្តែបន្ទះសូឡាសម្រាប់ដាក់លើដំបូលផ្ទះវាមានលក់នៅក្នុងទីផ្សារតិចបន្តមកទៀតប្រព័ន្ធគេហៅ integrated circuit system អាបន្ទះសូឡានឹងត្រូវនាំភ្លើងចូលមកក្នុងកន្លែងមួយដើម្បីចែកចាយណាដើម្បីចែកចាយទៅកាន់ចង្កៀងអគ្គិសនីអីប្រើប្រាស់ចាយចាយទៅកាន់កន្លែងដោតភ្លើងអីជាដើមយកកាលកន្លងមកនៅកម្ពុជាក៏អត់ទាន់មានអាហ្នឹងទេណា it does not yet having a solar panel system providing an integrated system of power into the home of each resident in Cambodia អត់ទាន់មានអាប្រព័ន្ធហ្នឹងទេអត់ទាន់មានទេមានន័យថាប្រព័ន្ធដែលទទួលសូឡាហើយយើងអាចដោតភ្លើងយើងអាចប្រើឆ្នាំងអ៊ុតប្រើម៉ាស៊ីនបោកខោអាវប្រើចង្ក្រានដូចយើងប្រើអគ្គិសនីធម្មតាចឹងយើងអត់មានស្អីណាទេយើងមកទៅវាចូលផ្ទះយើងហ្មងណាវាចែកចាយគ្រប់កន្លែងតាំងពីវាចំទូតកកយើងអីវាចំសិនជាក់យើងអីនៅស្រុកខ្មែរប្រហែលមិនទាន់មានអានោះទេហើយបើមានអានោះណារដ្ឋនឹងត្រូវរៀបចំបទវិន័យណារដ្ឋនឹងត្រូវរៀបចំបទវិន័យណារដ្ឋត្រូវរៀបចំបទវិន័យដើម្បីនឹងធ្វើយ៉ាងម៉េចឲ្យคล้ายទៅជាធ្វើយ៉ាងម៉េចឲ្យคล้ายទៅជាមុខរបរមួយបងប្អូនមានន័យថារដ្ឋ
ត្រូវដាក់បទវិន័យទៅលើអាសូឡាលើទ្រព្យផ្ទះហ្នឹងដើម្បីទាញយកមកដាក់នៅក្រោមមុខរបររបស់រដ្ឋរដ្ឋត្រូវការចំណូលក៏ដូចជាក្រុមហ៊ុនអគ្គិសនីនៅអាមេរិកចឹងក្រុមហ៊ុនអគ្គិសនីនៅអាមេរិកអាចក្លាយទៅជា main provider installer of solar panels for the integrated system of electricity ដែលក្រុមហ៊ុនអគ្គិសនីនឹងបង្កើតបាននៅ insurance to cover a solar system ណាតាមបីអីវាជា new business model ដូចអាក្រុមហ៊ុន taxi uber ចឹង uber ចាញ់មកបំផ្លាញគេបំផ្លាញឯងអញ្ចឹង uber ត្រូវតែអ្នកដតីនឹងរកម៉ូដែល business ថ្មីដើម្បីទប់ជាមួយ uber ក្រុមហ៊ុន insurance ឥឡូវចាប់ផ្ដើមអ្នកណាបើក uber បើក lift នៅសហរដ្ឋអាមេរិកគឺក្រុមហ៊ុនហ្នឹងណាក្រុមហ៊ុនអាក្រុមហ៊ុន insurance company ដែលinsure ណាក្រុមហ៊ុន insurance company that insure ឡានមួយមួយហ្នឹងវានឹងទៀនទីឲ្យឡានខ្លាំងពីព្រោះអ្នកបើកឡានហ្នឹងដឹកអ្នកដំណើរហើយបើមានការបុកគេបុកឯងអីវាជាចំណែកមួយនៃ insurance coverage ដូចគ្នានៅប្រទេសកម្ពុជាបើសិនជាវាមានលំហូរខ្លាំងក្នុងការតម្លើង solar panel លើដំបូលរដ្ឋកោឬអាជ្ញាធរអគ្គិសនីកម្ពុជាត្រូវតែលោកដៃអរខ្ញុំនិយាយនៅក្នុងការយល់ដឹងរបស់ខ្ញុំផ្នែកទីផ្សារណាអរមិនចឹងទេបងប្អូនអញ្ចឹងខ្ញុំវិលមកជួបបងប្អូនវិញ3នាទីទៀតដើម្បីបន្តមករឿងទៀតសូមជម្រាបលា